បាយផ្សាយរបស់បងមកជើងកណ្ដាលមុខកីឡាករថៃប៉ាំងបាទឡងសំណាងកែងភឹងបាទតេស្នាដល់គ្នាបងប្អូនបាទកែងឡងសំណាងបាទសំណាងនេះចេញកែងបានច្រើនបាទកីឡាករថៃនោះជង្គង់ឆ្វេងល្អមែនទែនបាទមកជង្គង់មកជង្គង់នោះចង់កណ្ដាលចង់ភុងបាទចង់ជនីបាទលើតេស្នាដល់គ្នាបាទរវាងកីឡាករមង្គលក្រហមឡងសំណាងបាទជាមួយនឹងអាផេតសមត្ថមង្គលខៀវបាទគូនេះមានទៅមានមកតែលទ្ធផលហាក់ស្វិតស្វាញមកតែបងប្អូនបាទតេស្នាដល់គ្នា